ស្ត្រីជាជនសង្ស័យម្នាក់ដែលជាមុខសញ្ញាជួញដូរនៅស្ថានភាពញៀនសមត្ថកិច្ចជំនាញខុសខ្លួនស្ត្រីជាជនជាតិជនសង្ស័យម្នាក់ដែលជាមុខសញ្ញាជួញដូរនៅស្ថានភាពញៀនខុសច្បាប់យ៉ាងសកម្មនោះត្រូវបានកម្លាំងសមត្ថកិច្ចប្រទះឃើញបាទឈានទៅដល់ការខុសខ្លួននៅវិលមង 13 ឆ្លោកឃុំស្នងក្រពើស្រុកកោវិស័យខេត្តកំពង់ស្ពឺបានប្រទះឃើញមុខសញ្ញាជួញដូរគ្រឿងញៀនម្នាក់ឈ្មោះណូម៉ូឡូភេទស្រីអាយុ35ឆ្នាំមានទីលំនៅភូមិដំណាក់ពងរោឃុំព្រៃវិហារស្រុកកោវិស័យខេត្តកំពង់ស្ពឺក៏បានខុសខ្លួនឆែកឆេររកឃើញម្សៅក្រាមពណ៌សថ្លា3កញ្ចប់មកជុំមួយកញ្ចប់2ធំ2កញ្ចប់បានដកហូតម៉ូតូចំនួន1គ្រឿងទូរស័ព្ទដៃចំនួន2គ្រឿងលុយខ្មែរ30ម៉ឺនរៀលនិងដុល្លារ3ដុល្លារ ហើយបានយកមកធ្វើការសាកសួរនិងចងក្រងសំណុំរឿងបញ្ជូនស្ត្រីជនសង្ស័យនៅវត្ថុតាងទៅសាលាដំបូងខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធីច្បាប់